នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីព្រះជន្មនៅក្មេងមែនតែពេលតបតៃបែបនេះទៅព្រះនាងនរោដមជាណាពិតជាស្រស់ស្អាតទាន់សម័យខ្លាំងណាស់ជឿជាក់ថាប្រិមិត្តប្រកាសជាបានជ្រាបអំពីសមត្ថភាពសិល្បៈដ៏គួរឲ្យសរសើររបស់ព្រះនាងតូចនរោដមជេនណារួចមកហើយតាមរយៈបទចម្រៀងពីរោះរបស់ទ្រង់ជាច្រើននាពេលកន្លងមកដោយទ្រង់អាចបកស្រាយបទចម្រៀងបានយ៉ាងពីរោះរណ្ដំហើយថែមទាំងមានក្បាច់រាំនិងកាយវិការខ្ជួតគួរឲ្យស្រឡាញ់ទៀតផងជាមួយគ្នានេះដែរក្រៅអំពីទេពកុសលសិល្បៈដ៏ល្អនេះផងនោះព្រះនាងតូចនរោត្តមជេនណាក៏មានរូបសម្បត្តិស្រស់ស្អាតគួរឲ្យខ្នាញ់ផងដែរហើយអាចឆក់យកប្រជាប្រិយភាពពីសំណាក់ទស្សនិកជនឲ្យមកគាំទ្រទ្រង់បានយ៉ាងច្រើនសន្ធឹកទៀតផងជាស្ដែងកាលពីម្សិលមិញនេះបើយោងតាម Facebook Page របស់ទ្រង់ផ្ទាល់បានបង្ហោះរូបភាពមួយចំនួនដែលទ្រង់បានក្រងនៅឈុតសម្លៀកបំពាក់បែបសម័យទំនើបមើលទៅប្លែកទាក់ទាញនិងពិតជាស័ក្តិសមហើយថែមទាំងស្រស់ស្អាតខ្លាំងមែនទែនក្នុងនោះផងដែរក៏មានបណ្ដាแฟนដែលស្រឡាញ់ពេញចិត្តព្រះនាងតូចកន្លងមកមានការចូល comment សរសើរអំពីរូបសម្រស់របស់ទ្រង់ថាស្រស់ស្អាតគ្រប់គ្នាទោះបីជាទ្រង់នៅមានព្រះជន្មក្មេងវ័យក៏ដោយចាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនព្រះនាងតូចនរោត្តមជេនណាថ្វាយត្បិតតែទ្រង់នៅមានព្រះជន្មនៅក្មេងនៅឡើយប៉ុន្តែទ្រង់ពិតជាមានរូបសម្បត្តិស្រស់ស្អាតស្រស់សុភាឃើញហើយមិនសរសើរមិនបានមិនថានៅក្នុងឈុតសម្លៀកបំពាក់បែបណានោះទេព្រះនាងតូចក្រងហើយគឺពិតជាលេចធ្លោចាតើប្រិមិត្តយល់យ៉ាងណាដែរតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា